ចំពោះធានយន្តរបស់យើងក៏បានប្រើឈាមរបស់ខ្លួននឹងបញ្ចុកទៅកាន់កូនរបស់គេដែលធ្វើឲ្យសៀវយីក៏បានដឹងខ្លួនមកវិញធានយន្តក៏បានប្រាប់ទៅថាអាចទៅសម្រាកបានហើយកាត់មកមើលសំណាក់ធំលោកប្រតិចាយ៉ាងក៏បាននិយាយទៅថាយើងគឺឲ្យឯងទៅស៊ើបអំពីភ្នំឈិញយន្តនៅពេលនេះបានរឿងយ៉ាងម៉េចហើយកូនសិស្សរបស់លោកប្រតិចាយ៉ាងបន្ទាប់ពីឮដូច្នេះក៏បានប្រាប់ទៅវិញទៅថាជាការពិតហើយកម្ពុជាភ្នំឈិញយន្តនឹងគឺពិតជាត្រូវបានគេបំផ្លាញយ៉ាងពិតប្រាកដមែនរៀបស្មើនឹងដីតែម្ដងខ្ញុំគឺមិនបានកុហកទៅកាន់លោកគ្រូនោះទេលោកគ្រូគឺអាចទៅមើលដោយខ្លួនឯងបានបើសិនជាចង់ច្បាស់បន្ទាប់ពីឮជាមួយនឹងពាក្យសម្ដីកូនសិស្សរបស់ខ្លួនបាននិយាយដូច្នេះហើយព្រឹទ្ធាចារ្យយ៉ាងរបស់យើងក៏គ្មានពាក្យនឹងអ្វីនិយាយទៀតដូចគ្នាព្រមទាំងប្រាប់ទៅថាមិនអីនោះទេយើងគឺបានដឹងហើយបន្ទាប់មកយើងឃើញថាលោកមេបៈធានស៊ីក៏បានបង្ហាញខ្លួនចេញមកព្រមទាំងនិយាយទៅថានៅពេលនេះបៈស៊ွန်យីងក៏នឹងចិត្តបង្ហាញខ្លួនបើការវាយប្រហារយ៉ាងធំមួយមកកាន់បៈយើងចំពោះព្រឹទ្ធាចារ្យយ៉ាងបន្ទាប់ពីឮដូច្នេះហើយក៏មិនភ័យព្រួយពីព្រោះថាមនុស្សដែលជាប់ពាក់ព័ន្ធជាមួយនឹងបញ្ហាមួយនេះគឺជាធានយន្តឲ្យធានយន្តនឹងគឺជាអ្នកដោះស្រាយដោយខ្លួនឯងលោកមេបៈរបស់យើងក៏មានគំនិតបែបនឹងដូចគ្នាកាត់មកមើលសំណាក់មួយនេះយើងក៏បានឃើញថាក្រុមគ្រួសាររបស់អ្នកក្លាហានធានយន្តកំពុងជួបជុំគ្នាចំពោះសៀវស៊ីក៏សួរទៅកាន់ប្អូនប្រុសសៀវយីរបស់ខ្លួនការវឹកហាត់ក្បាច់គុនជាមួយនឹងប៉ាតើអស្ចារ្យដែរទេឯងគឺនឹងអាចហោះលឿនដែរទេសៀវយីបន្ទាប់ពីឮហើយមិនមាត់អ្វីនោះទេបានត្រឹមតែអង្គុយសម្លឹងទៅកាន់ឪពុករបស់ខ្លួនតែប៉ុណ្ណោះចំពោះចាងហានក៏បានលួចក្តិចទៅកាន់តួប្រុសរបស់យើងព្រមទាំងប្រាប់ទៅថាកុំដាក់សម្ពាធទៅកាន់សៀវយីខ្លាំងពេកបន្ទាប់ពីឮដូច្នេះហើយតួប្រុសមិនមាត់សំបីតែបន្តិចស្របពេលនោះយើងក៏បានឃើញជាមួយនឹងព្រឹទ្ធាចារ្យម្នាក់នេះធ្វើដំណើរចូលមកដែលគាត់គឺមានឈ្មោះថាប៊ូហ្វានមើលតែដំណើរទៅក៏ដឹងថាគាត់នឹងក៏ជាជាងខ្លាំងលាក់មុខម្នាក់បន្ទាប់ពីអុកក្តិតអង្គុយមិនចំកៅអីហើយដែលធ្វើឲ្យគាត់នឹងក៏បានត្រឹមតែលូថាគឺពិតជាគួរចាប់យ៉ឺនខ្លាំងមែនតែនចាងហានក៏បានប្រាប់ទៅថាពុកប្រុងប្រយ័ត្នបន្តិចចំណែកចាងហានក៏បានដាក់ឪពុករបស់នាងឲ្យអង្គុយនៅទីកន្លែងមួយនេះចំណែកប៊ូហ្វានក៏បានមកមើលចៅប្រុសចៅស្រីរបស់ខ្លួនព្រមទាំងនិយាយទៅថាពីរអ្នកនេះគួរឲ្យចាប់អារម្មណ៍ប៉ុន្តែនៅពេលនោះក៏ស្រាប់តែមានការភ្ញាក់ផ្អើលយកដៃសៀវយីមកពិនិត្យមើលហើយក៏បានប្រឡែងវិញព្រមទាំងនិយាយទៅថាមិននឹកស្មានដល់នោះទេថាឯងនឹងគឺមានឆ្អឹងបលឹងឋានសួគ៌ប៉ុន្តែគឺត្រូវបានគេដកចេញមើលទៅឯងគឺពិតជាមានការឈឺចាប់ខ្លាំងមែនតែនគ្រាន់តែឮជាមួយនឹងពាក្យសម្ដីឪពុករបស់ខ្លួននិយាយបែបនេះចាងហានគឺពិតជាមានការភ្ញាក់ផ្អើលប៊ូហ្វានក៏បាននិយាយទៅថានៅពេលនេះកូនប្រុសរបស់ឯងខ្លាចទៅជាមនុស្សឥតប្រយោជន៍ហើយមើលទៅវាសនារបស់ចៅនឹងតាគឺពិតជាមិនខុសគ្នាប៉ុន្មានឡើយស្របពេលដែលព្រឹទ្ធាចារ្យយីក៏បានយកគ្រាប់ថ្នាំអមតៈកម្រិតទី5ចេញមកព្រមទាំងនិយាយទៅថាលោកប្តីនេះគឺជាគ្រាប់ថ្នាំដ៏ល្អសម្រាប់អ្នកបន្ទាប់ពីឮដូច្នេះប៊ូហ្វានបាននិយាយទៅថាវាគ្មានប្រយោជន៍ទៀតនោះទេសម្រាប់យើងហើយកុំខ្ជះខ្ជាយគ្រាប់ថ្នាំអមតៈដ៏ល្អបែបនេះសម្រាប់យើងអីស្របពេលដែលនារីម្នាក់នេះក៏បានចេញមកនិយាយទៅថាស៊ុបមួយនេះប៉ុន្តែក៏ត្រូវបានប៊ូហ្វាននឹងវាយចោលព្រមទាំងនិយាយទៅថាឯងនឹងបងស្រីឯងនឹងគឺពិតជាមិនខុសគ្នាឡើយហើយឯងចង់ខ្ជះខ្ជាយស៊ុបដ៏ល្អមួយចាននឹងគឺសម្រាប់យើងមែនទេគឺមិនចាំបាច់ឡើយស្របពេលដែលអ្នកនាងស្រស់ស្អាតម្នាក់នេះដែលជាព្រឹទ្ធាចារ្យយីក៏បាននិយាយទៅកាន់កូនប្រសាររបស់ខ្លួនឯងអាចជួយបានទេធានយន្តក៏បានក្រោកឈរឡើងព្រមទាំងនិយាយទៅថាបាក់ដែលបានដួលរលំហើយគឺមិនអាចស្រោចស្រង់បានវិញនោះទេចំណែកធានយន្តរបស់យើងក៏នៅតែបន្តនិយាយទៅកាន់ឪពុកក្មេករបស់ខ្លួនដែលជាប៊ូហ្វានយ៉ាងណាក៏ដោយទោះបីជាលោកខិតខំព្យាយាមយ៉ាងណាក៏នៅតែអត់បានការលោកនឹងគឺស្លាប់ប្រសាជាងរស់នៅទើបវាជារឿងល្អចំពោះប៊ូហ្វានបន្ទាប់ពីឮជាមួយនឹងពាក្យសម្ដីធានយន្តហើយក៏បានត្រឹមតែផឹកស្រានៅទីកន្លែងមួយនឹងព្រមទាំងនិយាយទៅថាការខិតខំព្យាយាមអស់រយៈពេលជាច្រើនឆ្នាំនៅទីបំផុតគឺបានតែនាំទុកមកដល់គ្រួសាររបស់ខ្លួនតែប៉ុណ្ណោះយើងគឺធ្លាប់មានមហិច្ឆតាចង់ឲ្យប៉ារបស់យើងនឹងគឺមានមុខមាត់និងរស់ឡើងស្ដារឡើងមកវិញប៉ុន្តែមិននឹកស្មានដល់ថារឿងទាំងអស់នេះវាគឺបែរជាធ្វើឲ្យគ្រួសាររបស់ខ្ញុំជួបតែបញ្ហាមួយហើយមួយទៀតមិនចេះចប់បន្ទាប់ពីឮដូច្នេះហើយធានយន្តក៏បាននិយាយទៅថាជាការពិតហើយចំពោះអ្នកម៉ាក់ក្មេកយីក៏បានប្រាប់ទៅកាន់ធានយន្តកុំឲ្យបន្ទោសទៅកាន់ប៊ូហ្វានខ្លាំងពេកធានយន្តក៏បានដើរចូលមកព្រមទាំងនិយាយទៅថាឯងគឺមិនធ្លាប់គិតអំពីប្រពន្ធកូនចៅរបស់ឯងនោះទេឯងគឺជាមនុស្សអាត្មានិយមបន្ទាប់ពីនិយាយប៉ុណ្ណឹងហើយធានយន្តរបស់យើងក៏បានធ្វើដំណើរចាកចេញព្រមទាំងប្រាប់ទៅថាខ្លួនគឺនឹងទៅផ្នែកខាងក្រៅមួយរយៈនៅផ្នែកខាងក្រៅយើងក៏បានឃើញមនុស្សជាច្រើននៅពេលនេះកំពុងតែធ្វើដំណើរបរិសុទ្ធ2 3នាក់កំពុងតែនិយាយគ្នាអំពីគ្រាប់ថ្នាំកម្រិតទី5និងគ្រាប់ថ្នាំអមតៈផ្សេងទៀតដែលនៅក្នុងដៃរបស់តួប្រុសរបស់យើងដែលពួកគេទាំងអស់គ្នានឹងបាននិយាយទៅថាគ្រាប់ថ្នាំអមតៈគឺជាគ្រាប់ថ្នាំដែលពិបាកនៅក្នុងការស្វែងរកប្រសិនបើពួកយើងគឺទទួលបានគ្រាប់ថ្នាំអមតៈពួកយើងគឺច្បាស់ជាអាចធ្វើការវឹកហាត់ការដាំដុះរបស់យើងគឺនឹងកាន់តែរីកចម្រើនស្របពេលដែលធានយន្តរបស់យើងក៏បានធ្វើដំណើរទៅគ្រប់គ្នាក៏បានសួរទៅថាឯងជាអ្នកណាចំណែកបរិសម្នាក់ក៏បាននិយាយទៅថាមុខរបស់គេគឺប្រហែលខ្លាំងមែនតែនខ្ញុំចាំបានហើយបរិសម្នាក់នឹងគឺបានសម្លាប់ទៅកាន់សិស្សផ្សេងទៀតនៅក្នុងបករបស់យើងមិនត្រឹមតែប៉ុណ្ណឹងនោះទេសូម្បីតែកូនសិស្សរបស់ព្រឹទ្ធាចារ្យយ៉ាងហ្នឹងក៏ត្រូវបានគេសម្លាប់យកដៃទៅចង្អុលដៃរបស់គេនឹងក៏បានបាក់តួប្រុសរបស់យើងក៏បានដើរឆ្លងកាត់ទាំងប្រងើយប៉ុន្តែគេក៏នៅតែនិយាយទៅថាឯងហ៊ានចូលទៅឯងក៏ច្បាស់ជាស្លាប់ប៉ុន្តែដៃរបស់គេក៏បាក់ជាច្រើនទៀតចំពោះធានយន្តក៏បាន
ធ្វើដំណើរចាក់ចេញពីទីកន្លែងមួយនឹងទៅបន្តបន្ទាប់ពីធ្វើដំណើរមកដល់ទីកន្លែងមួយនេះកូនចៅធានយ័ន្តក៏បានដកអាវុធមួយនេះចេញមកប្រាប់ទៅថាវាគឺផលិតចេញអំពីញញួរស្ពាន់ទាំងពីរសម្រាប់សៀវយីជាពិសេសបន្ទាប់ពីឮដូច្នេះធានយ័ន្តក៏បានយកមកត្រួតពិនិត្យព្រមទាំងនិយាយទៅថាមិនអាក្រក់នោះទេវាគឺពិតជាស័ក្តិសមសម្រាប់សៀវយីខ្លាំងណាស់ចំពោះស៊ុនហ្វឹងក៏បានប្រាប់ទៅកាន់ធានយ័ន្តសៀវយីនឹងក៏មិនមានឆ្អឹងព្រលឹងឋានសួគ៌បើចង់ប្រើប្រាស់ជាមួយនឹងអាវុធមួយនេះគឺហាក់ដូចជាពិបាកបន្តិចហើយបន្ទាប់ពីឮដូច្នេះធានយ័ន្តក៏បានដកយកជាមួយនឹងឆ្អឹងព្រលឹងរបស់អ្នកក្លាហានម្នាក់ដែលជាកូនចៅរបស់លោកព្រឹទ្ធាចារ្យដាវយកមកបញ្ចូលជាមួយនឹងអាវុធមួយនេះនៅក្នុងដៃរបស់គេឲ្យវានឹងគឺមានថាមពលព្រលឹងស៊ុនហ្វឹងឃើញដូច្នេះក៏មានការភ្ញាក់ផ្អើលព្រមទាំងនិយាយទៅថាលោកម្ចាស់សៀវយីគឺប្រកាសជាអាចប្រើប្រាស់ជាមួយនឹងអាវុធមួយនេះបានប្រសិនបើមានឆ្អឹងព្រលឹងមួយនោះរួមបញ្ចូលជាមួយនឹងដាវមួយនេះចំពោះធានយ័ន្តក៏នៅតែបញ្ចូលជាមួយនឹងកម្លាំងផ្សេងទៀតចូលទៅក្នុងអាវុធមួយនឹង80ម៉ោងក្រោយមកការបញ្ចូលថាមពលក៏ត្រូវបានសម្រេចដែលធ្វើឲ្យធានយ័ន្តក៏បាននិយាយទៅថាមិនអីនោះទេពួកយើងគួរតែធ្វើដំណើរចាក់ចេញពីទីកន្លែងមួយនេះឥឡូវយើងកាត់មកមើលខ្មោចស្រែកឃ្លាននិងខ្មោចលោភលន់នៅពេលនេះកំពុងតែត្រូវបានបរិសុទ្ធឈុតខ្មៅម្នាក់មករាយការណ៍រឿងដែលបានកើតឡើងខ្មោចអត់ឃ្លានក៏បាននិយាយទៅថានៅពេលនេះតើពួកយើងទៅរកអីទៀតចំពោះបរិសុទ្ធឈុតខ្មៅក៏បានសួរទៅថាតើអ្នកទាំងពីរកំពុងតែចង់រកអីខ្មោចលោភលន់ក៏បានដកយកជាមួយនឹងសម្បត្តិមួយនេះបង្ហាញរូបមួយព្រមទាំងប្រាប់ទៅថាឈីធានយូហើយសកម្មភាពរបស់ពួកគេទាំងអស់គ្នានឹងក៏ត្រូវបានធានយ័ន្តរបស់យើងមើលឃើញដូចគ្នាព្រមទាំងប្រាប់ទៅថាស៊ុនហ្វឹងរឿងមួយនេះទុកឲ្យឯងជាអ្នកចាប់ចែងកាត់មកមើលខ្មោចលោភលន់ក៏បានប្រាប់ទៅថាយើងគឺត្រូវតែរកជាមួយនឹងរបស់មួយនោះនៅក្នុងប៉ាក់ស៊ីមូហើយទៅប្រាប់លោកម្ចាស់ផងថាយើងគឺមិនទាន់រកឃើញជាមួយនឹងថ្មឈីធានយូមួយនោះឃើញនៅឡើយនោះទេចំណែកខ្មោចលោភលន់របស់យើងក៏បាននាំខ្មោចអត់ឃ្លានធ្វើដំណើរទៅជាមួយនឹងគ្នាចំពោះខ្មោចអត់ឃ្លានក៏បាននិយាយដូចគ្នាទៀតថាគឺច្បាស់ជាមានការប្រកួតគ្នាដ៏ខ្លាំងក្លាដើម្បីដណ្ដើមយកថ្មធានយូមួយនោះជាក់ជាមិនខានចំពោះធានយ័ន្តក៏បានប្រាប់ទៅកាន់ស៊ុនហ្វឹងឯងគឺត្រូវតែធ្វើកិច្ចការមួយនេះឲ្យបានសម្រេចដូចគ្នាកាត់មកមើលថ្ងៃថ្មីយើងក៏បានឃើញថាប៊ូហ្វានៅពេលនេះកំពុងតែភ្ញាក់មកពីគេងហើយព្រឹទ្ធាចារ្យយីនៅពេលនេះគឺសំហៅថាអ្នកនាងយីវិញហើយគឺងាយនឹងយល់ជាងអ្នកនាងយីរបស់យើងក៏ភ្ញាក់ឡើងសួរទៅកាន់ប៊ូហ្វានតើមានបញ្ហាអីមែនទេប៊ូហ្វានក៏បាននិយាយទៅថាខ្ញុំគឺហាក់ដូចជាបានភ្ញាក់ពីស្មារតីពីមុនខ្ញុំគឺហាក់ដូចជាមនុស្សបានគេងលងលក់គឺមិនអាចក្រោករួចនោះទេប៉ុន្តែនៅពេលនេះខ្ញុំគឺបានភ្ញាក់ឡើងមកវិញហើយបន្ទាប់ពីឮជាមួយនឹងពាក្យសម្ដីប៊ូហ្វាននិយាយដូចនេះហើយដែលធ្វើឲ្យអ្នកនាងយីរបស់យើងគឺពិតជាសប្បាយចិត្តខ្លាំងមែនទែនហើយប៊ូហ្វានក៏បាននិយាយសំទោសទៅកាន់ប្រពន្ធរបស់ខ្លួនថាខ្លួននឹងគឺបានធ្វើបាបទៅកាន់អ្នកនាងយីនឹងគឺច្រើនពេកហើយចំពោះកញ្ញាយីបន្ទាប់ពីឮជាមួយនឹងពាក្យសម្ដីប៊ូហ្វាននិយាយដូចនេះហើយក៏ស្រក់ទឹកភ្នែកនៅទីកន្លែងមួយនឹងតែម្ដងហើយថ្ងៃថ្មីក៏បានចូលមកដល់ម្ដងទៀតយើងក៏បានឃើញថាកូនស្រីប៊ូហ្វានម្នាក់ទៀតនៅពេលនេះកំពុងតែមានការងឿងឆ្ងល់ជាមួយនឹងអាកប្បកិរិយាឪពុករបស់ខ្លួនចំណែកប៊ូហ្វានក៏បាននិយាយទៅថានៅពេលនេះឪពុកគឺឈប់ផឹកស្រាទៀតហើយចំពោះធានយ័ន្តកំពុងតែធ្វើដំណើរចូលមកល្មមស្របពេលដែលប៊ូហ្វានក៏បានយកសៀវភៅក្បាច់គុណឲ្យទៅកាន់កូនស្រីរបស់ខ្លួនប្រាប់ថាយូវាស័ក្តិសមសម្រាប់ឯងក្នុងការវឹកហាត់បើឯងមានបញ្ហាណាមួយអាចមកសួរឪពុកបានបន្ទាប់ពីឮដូច្នេះយូបានប្រាប់ទៅថាប៉ុន្តែខ្ញុំគឺត្រូវតែសួរបងថ្លៃព្រោះខ្ញុំគិតថាបងថ្លៃនឹងគឺប្រកាសជាមានការដាំដុះល្អជាងឪពុកចាក់ជាមិនខានហើយយើងឃើញថាប៊ូហ្វាននៅពេលហ្នឹងមិនហ៊ានមើលមកកូនប្រសាររបស់ខ្លួននោះទេស្របពេលដែលកញ្ញាចាងហាននាងក៏បានយកជាមួយនឹងតែមកប្រាប់ទៅថាវាគឺជាតែល្អដែលសម្រាប់ឪពុកជាពិសេសស្របពេលដែលធានយ័ន្តក៏លួចដាក់ឈាមរបស់គេមួយដំណក់ព្រមទាំងប្រាប់ទៅថាផឹកវាទៅចំពោះប៊ូហ្វានគឺមិនគិតច្រើនឡើយក៏បានយកតែមួយនោះមកផឹកព្រមទាំងដឹងទៅថានៅពេលនេះជីពចររបស់ខ្លួនដែលខូចខាតទាំងប៉ុន្មានវាគឺចាប់ផ្ដើមជាសះស្បើយឡើងមកវិញគឺពិតជាអស្ចារ្យខ្លាំងមែនទែនព្រមទាំងនិយាយទៅថាតើតែងពេលនេះគឺមានរឿងអីទៅស្របពេលដែលតួប្រុសបានត្រឹមតែងក់ក្បាលដែលធ្វើឲ្យប៊ូហ្វានរបស់យើងក៏បានត្រឹមតែគោរពអរគុណទៅកាន់ធានយ័ន្តប៉ុន្តែធានយ័ន្តបានប្រាប់ទៅថាកុំអីហើយបើសិនជាចង់ធ្វើការស្ដារការដាំដុះរបស់អ្នកត្រឡប់មកវិញអ្នកគឺត្រូវតែធ្វើការអនុវត្តតាមវិជ្ជារូបមន្តមួយនេះជាពិសេសនោះអ្នកគឺត្រូវតែខិតខំព្យាយាមប្រឹងប្រែងខ្លាំងជាទីបំផុតប្រសិនបើការស្ដារដាំដុះរបស់អ្នកមិនទាន់បានសម្រេចអ្នកក៏នៅតែមានឱកាសមួយទៀតនោះគឺជាការលេបថ្នាំគ្រាប់អមតៈកម្រិតទី5ជាមួយនឹងគ្រាប់ថ្នាំអមតៈកម្រិតទី5មិនត្រឹមតែជួយស្ដារការដាំដុះរបស់អ្នកឲ្យត្រឡប់មកវិញនោះទេវាគឺនឹងធ្វើឲ្យកម្លាំងរបស់អ្នកឈានទៅដល់ចំណុចកំពូលទៀតផងក្នុងរយៈពេលប៉ុន្មានថ្ងៃកម្លាំងរបស់អ្នកនឹងទៅដល់ចំណុចមួយដ៏អស្ចារ្យអ្វីដែលសំខាន់អ្នកគឺមានឱកាសដើម្បីសងសឹកទៅកាន់មនុស្សដែលបានធ្វើបាបអ្នកកន្លងមកព្រមទាំងបំផ្លាញការដាំដុះរបស់អ្នកទៀតផងបន្ទាប់មកគេក៏បានធ្វើដំណើរចាកចេញស្របពេលដែលចាងហានក៏បានហៅប្តីរបស់ខ្លួនមកនិយាយស្ងាត់តែពីរនាក់នៅទីកន្លែងមួយនេះព្រមទាំងនិយាយទៅថាឆ្អឹងព្រលឹងរបស់សៀវយីនឹងគឺពិតជាពិបាកខ្លាំងណាស់ថាអ្នកណាជាអ្នកលួចឆ្អឹងព្រលឹងឋានសួគ៌របស់សៀវយីជាពិសេសនោះនៅពេលដែលសៀវយីត្រូវបានគេចាប់ខ្លួនសៀវយីនឹងគឺមិនបានបាត់ឆ្អឹងព្រលឹងអីនោះទេប៉ុន្តែបន្ទាប់ពីខ្ញុំជួយសង្គ្រោះគេបានប៉ុន្មានថ្ងៃកន្លងមកឆ្អឹងព្រលឹងសៀវយីនឹងស្រាប់តែបាត់ដោយគ្មានហេតុផលរឿងនេះគឺពិតជាមិនធម្មតានិងសាមញ្ញនោះទេហើយខ្ញុំខ្លាចថាអ្នកដែលនៅក្រោយខ្នងរឿងនេះក៏មិនមែនជាមនុស្សធម្មតាដូចគ្នាអ្នកក៏ត្រូវតែប្រុងប្រយ័ត្នឲ្យបានខ្ពស់
ទោះបីជាពួកគេដឹងថាស៊ីវយីជាកូនប្រុសរបស់អ្នកក៏ដោយក៏ពួកគេនៅតែលួចឆ្អឹងបលឹងបន្ទាប់ពីឮដូច្នេះហើយដែលធ្វើឲ្យធានយ័ន្តក៏បានគិតបន្តិចព្រមទាំងនិយាយទៅថាមើលទៅគឺប្រកាសជាមានមនុស្សដែលស្ថិតនៅក្នុងបកកម្ពុជាច្រើនធ្វើការចូលរួមដៃគ្នាជាក់ជាមិនខានបន្ទាប់ពីប្រាប់ធានយ័ន្តឲ្យប្រុងប្រយ័ត្នខ្លួនហើយនាងក៏បានធ្វើដំណើរចាក់ចេញចំពោះធានយ័ន្តគេក៏បានធ្វើដំណើរមកដល់ទីកន្លែងមួយនេះដកយកដាវរបស់គេដែលទើបតែផលិតបាននឹងឲ្យទៅកាន់កូនប្រុសរបស់ខ្លួននៅពេលដែលកាន់ទៅឃើញថាស៊ីវយីនឹងគឺហាក់ដូចជាលើកមិនរួចឡើយធានយ័ន្តឃើញដូច្នេះក៏បានប្រើធម្មពលមូលដ្ឋានដាក់ទៅក្នុងខ្លួនស៊ីវយីធ្វើឲ្យស៊ីវយីគឺមានអារម្មណ៍ថាក្នុងរាងកាយរបស់គេពោពេញទៅដោយអំណាចនៃធម្មពលហើយគេនឹងក៏ហាក់ដូចជាអាចលើកជាមួយនឹងអាវុធរបស់ខ្លួនបានឡើងបន្តិចប៉ុន្តែក៏នៅតែធ្លាក់ចុះមកផ្នែកខាងក្រោមវិញដែលធ្វើឲ្យស៊ីវយីក៏បានត្រឹមតែនិយាយទៅថាវាគឺពិតជាពិបាកខ្លាំងមែនទែនស្របពេលដែលធានយ័ន្តក៏បានបើកការវាយប្រហារទៅកាន់កូនប្រុសរបស់ខ្លួនតែម្ដងចំពោះស៊ីវយីឃើញដូច្នេះក៏បាននិយាយទៅថាហេតុអីក៏ខ្ញុំមិនអាចអង្គុយវឹកហាត់ដូចជាអ្នកទាំងពីរធានយ័ន្តឮហើយក៏នៅតែមិនស្ដាប់ព្រមទាំងបើកការវាយប្រហារទៅកាន់ស៊ីវយីរបស់យើងតែម្ដងចំពោះស៊ីវយីបានត្រឹមតែយកដាវរបស់ខ្លួនមកទប់ទល់កាត់មកមើលសំណាក់ធំនៅក្នុងបក្សស៊ីមូដែលលោកព្រឹទ្ធាចារ្យជាច្រើនទាំងអស់គ្នានេះកំពុងតែនិយាយអំពីធានយ័ន្តរបស់យើងគេគឺមិនត្រឹមតែធ្វើការជ្រើសរើសកូនសិស្សដោយខ្លួនឯងក្នុងបក្សស៊ីមូប៉ុណ្ណឹងនោះទេគេគឺថែមទាំងបង្ហាត់បង្រៀនមនុស្សទាំងអស់គ្នានោះទៀតផងទុកឲ្យខ្ញុំនឹងគឺទៅចាប់ការទៅកាន់ធានយ័ន្តម្នាក់នោះទៅចោះលោកមេបកក៏បានហាមឃាត់ព្រមទាំងប្រាប់ទៅថាកុំអាអីឯងគឺគ្រាន់តែធ្វើការតាមដានជាមួយនឹងសកម្មភាពរបស់គេជាមុនសិនទៅចំណែកលោកព្រឹទ្ធាចារ្យយ៉ាងរបស់យើងកំពុងតែគិតបន្តិចដូចគ្នាបក្សស៊ីមូដ៏ធំមួយនេះមិនយូរមិនឆាប់នោះទេគឺនឹងមានការប្រកួតដ៏ធំមួយនឹងចាប់ផ្ដើមឡើងហើយយើងមកមើលបរិសម្នាក់នេះដែលជាសិស្សថ្មីទើបតែប្រឡងចូលគេគឺមានឈ្មោះថាម៉ាយ័ន្តនៅពេលនេះកម្លាំងរបស់គេនឹងគឺពិតជារីកចម្រើនយ៉ាងខ្លាំងតែម្ដងមើលទៅកាន់តួប្រុសធានយ័ន្តរបស់យើងឃើញបរិសម្នាក់នេះកំពុងតែឈរសោចតែម្នាក់ឯងព្រមទាំងនិយាយទៅថានៅក្នុងថ្ងៃនេះយើងគឺនឹងសម្លាប់ឯងឲ្យបានជំនួសលោកមេបកទៅចោះបន្ទាប់ពីនិយាយគេក៏បានស្ទុះចូលទៅប៉ុន្តែក៏ត្រូវបានម៉ាយ័ន្តរបស់យើងនឹងអាចទប់ទល់បានព្រមទាំងវាយទៅកាន់បរិសម្នាក់នឹងដែលមានឈ្មោះថាវាងឲ្យចាក់ចេញមកវិញដែលបរិសម្នាក់នឹងគឺមានឈ្មោះថាវាងហេងហើយវាងហេងក៏នៅតែមិនចោះចាញ់ស្ទុះចូលមកដើម្បីបើកការវាយប្រហារទៅកាន់ម៉ាយ័ន្តចំពោះម៉ាយ័ន្តក៏នៅតែអាចទប់ទល់បានសូម្បីតែម៉ាយ័ន្តខ្លួនឯងក៏មានការងើយឆ្ងល់ហេតុអីក៏កម្លាំងរបស់គេនឹងគឺកើនឡើងលឿនខ្លាំងម្ល៉េះគ្រប់គ្នានៅពេលដែលឃើញរឿងបែបនេះហើយក៏មានការភ្ញាក់ផ្អើលជាមួយនឹងសិស្សថ្មីម៉ាយ័ន្តដូចគ្នាព្រមទាំងនិយាយទៅថាទេពកោសល្យរបស់គេគឺពិតជាអស្ចារ្យវាងហេងរបស់យើងក្នុងនាមគឺជាសិស្សច្បងក្នុងបក្សស៊ីមូប្រសិនបើគេមិនអាចធ្វើការផ្ដួលសិស្សថ្មីបាននោះទេវាគឺពិតជាអាម៉ាស់សម្រាប់ខ្លួនខ្លាំងមែនទែនគិតដូច្នេះហើយវាងហេងក៏បានដកយកថ្នាំមួយគ្រាប់នេះយកមកលេបដែលធ្វើកម្លាំងរបស់គេនៅពេលហ្នឹងគឺពិតជាកើនឡើងខ្លាំងមែនទែនហើយគេក៏បានស្ទុះចូលទៅដើម្បីបង្ក្រាបទៅកាន់ម៉ាយ័ន្តចំពោះម៉ាយ័ន្តក៏ពិបាកនៅក្នុងការទប់ទល់ចំពោះម៉ាយ័ន្តរបស់យើងនៅពេលហ្នឹងគេក៏បានប្រើប្រាស់ជាមួយនឹងកម្លាំងរបស់គេទាំងអស់តែម្ដងដើម្បីដោះស្រាយបញ្ហាមួយនេះហើយគេក៏បានបើកការវាយប្រហារទៅកាន់វាងហេងរបស់យើងឲ្យប៉ើងបុកជាមួយនឹងភ្នំមួយនេះដែលធ្វើឲ្យវាងហេងរបស់យើងនៅពេលហ្នឹងក៏បានត្រឹមតែនិយាយទៅថាมันអាចទៅរួចនោះទេការដាំដុះរបស់គេនឹងគឺពិតជាទាបជាងខ្ញុំខ្លាំងមែនតើហេតុអីក៏គេអាចផ្ដួលយើងបានចំពោះគ្រប់គ្នានៅពេលដែលឃើញសិស្សច្បងវាងហេងគឺចាញ់ក្រោមដៃម៉ាយ័ន្តដូច្នេះគឺមានការភ្ញាក់ផ្អើលចំពោះម៉ាយ័ន្តនៅពេលហ្នឹងក៏បានមកគោរពអរគុណទៅកាន់តួប្រុសរបស់យើងប្រសិនបើគ្មានអ្នកនោះទេខ្ញុំក៏គ្មានសមត្ថភាពមកដល់ចំណុចមួយនេះធានយ័ន្តឃើញដូច្នេះក៏បានត្រឹមតែទូមានទៅកាន់អ្នកក្លាហានម៉ារបស់យើងទៅថាថ្ងៃក្រោយបើការវាយប្រហារទៅកាន់សត្រូវក៏ប្រើប្រាស់ជាមួយនឹងកម្លាំងពេញឯសោះបើមិនដូច្នេះនោះទេឯងក៏នឹងជួបបញ្ហានៅថ្ងៃក្រោយអ្នកក្លាហានម៉ាឮហើយក៏បានត្រឹមតែអរគុណស្របពេលដែលលោកមេបកធានស៊ីរបស់យើងក៏បានធ្វើដំណើរចេញមកលោកមេបកក៏សួរទៅកាន់ធានយ័ន្តរបស់យើងថាតើឯងនឹងយកវិជ្ជាសម្ងាត់នៅក្នុងបក្សស៊ីមូបង្រៀនទៅកាន់អ្នកក្លាហានម៉ារបស់យើងមែនទេគ្រប់គ្នាបន្ទាប់ពីឮដូច្នេះហើយក៏បានចំហមាត់តួប្រុសរបស់យើងក៏មិនប្រកែកដូចគ្នាព្រមទាំងប្រាប់ទៅថាជាការប៉ັດហើយតើមានបញ្ហាអីមែនព្រឹទ្ធាចារ្យវាងក៏បានប្រាប់ទៅថាវាគឺប្រកាសជាមានបញ្ហាព្រោះថានេះវាគឺជាវិជ្ជាសម្ងាត់ក្នុងបក្សស៊ីមូរបស់យើងធានយ័ន្តឮហើយក៏បាននិយាយទៅថាវិជ្ជាសម្ងាត់ក្នុងបក្សស៊ីមូគ្រប់គ្នាគឺសិតសឹងតែធ្វើការហាត់រៀនបានតើវាគឺមានបញ្ហាអីទៅលោកមេបកបន្ទាប់ពីឮដូច្នេះហើយក៏បាននិយាយមកវិញទៅថាមិនអាចនោះទេពីព្រោះថាវិជ្ជានេះគឺជាវិជ្ជាសម្ងាត់នៅក្នុងបក្សស៊ីមូរបស់យើងគឺមិនអាចបង្ហាត់កូនសិស្សតូចតាចបាននោះទេវាងហេងរបស់យើងក៏បានក្រោកឡើងមកវិញជេរតួប្រុសរបស់យើងជាសត្វដេរេឆានអញ្ចឹងតើទើបយើងនឹងគឺមិនអាចផ្ដួលទៅកាន់ម៉ាយ័ន្តបានដោយសារតែគេនឹងគឺបានធ្វើការវឹកហាត់រៀនជាមួយនឹងវិជ្ជាសម្ងាត់ដែលធ្វើឲ្យអ្នកក្លាហានវាងហេងរបស់យើងនៅពេលហ្នឹងក៏ស្រែកជេរទៅកាន់តួប្រុសរបស់យើងពាក្យជាច្រើនទៀតដែលធ្វើឲ្យធានយ័ន្តរបស់យើងឮហើយគេក៏ពិតជាមូម៉ៅខ្លាំងមែនទែនបញ្ចេញជាមួយនឹងចំហាយធម្មពលរបស់ខ្លួនប្រាប់ទៅថាថ្ងៃនេះឯងគឺនឹងស្លាប់ហើយគ្រាន់តែចំហាយធម្មពលធានយ័ន្តហ្នឹងក៏អាចបំផ្លាញបេះដូងវាងហេងរបស់យើងបានចំពោះវាងហេងរបស់យើងនៅពេលហ្នឹងក៏បានក្អួតឈាមនៅនឹងកន្លែងស្លាប់នៅទីកន្លែងមួយនឹងតែម្ដងព្រឹទ្ធាចារ្យវាងនៅពេលដែលឃើញដូច្នេះគឺពិតជាមូម៉ៅខ្លាំងមែនទែនធានយ័ន្តហេតុអីក៏ឯងហ៊ានសម្លាប់ទៅកាន់វាងហេងធានយ័ន្តឮហើយគឺមិនខ្វល់ដូចគ្នាព្រោះគេគឺជាអ្នកចាប់ផ្ដើមថាសម្លាប់យើងមុនបន្ទាប់ពីឮដូច្នេះព្រឹទ្ធាចារ្យវាងក៏បានចង្អុលពិតជាមូម៉ៅខ្លាំងមែនទែនប៉ុន្តែគាត់ក៏ត្រូវបានបាក់ម្រាមដៃរបស់គាត់ស្របពេលដែលតួប្រុសក៏ធ្វើដំណើរចាកចេញព្រមទាំងនិយាយទៅថាកុំឆ្លើយទៀតដែលធ្វើព្រឹទ្ធាចារ្យ
ក៏នៅតែមិនខ្វល់ស្រែកជេរដែលធ្វើឲ្យគាត់ក៏បានបាក់ម្រាមដៃជាច្រើនផ្សេងទៀតចំពោះលោកមេប៉ាក៏បាននិយាយទៅកាន់ធានយន្តថាទោះបីជាឯងស្ទាត់ជំនាញវិជាសម្ងាត់នៅក្នុងប៉ាក់ស៊ីមូក៏ឯងនឹងមិនអាចផ្ដួលយើងបានដោយងាយដូចគ្នាព្រោះយើងនឹងគឺជាលោកមេប៉ាធានយន្តឮហើយក៏បាននិយាយទៅថាជីវិតរបស់លោកនៅសល់តែ2 3ថ្ងៃទៀតតែប៉ុណ្ណោះនិយាយរួចហើយក៏បានធ្វើការវឹកហាត់ទៅកាន់សៀវយីរបស់យើងចំណែកលោកមេប៉ាក៏បានខឹងត្រឹមតែឈរក្តាប់ដៃនៅទីកន្លែងមួយនឹងតែប៉ុណ្ណោះព្រមទាំងនិយាយទៅថា2 3ថ្ងៃទៀតមែនទេនៅថ្ងៃណាមួយឯងនឹងគឺប្រកាសជារស់នៅទាំងវេទនាដូចគ្នាហើយឯងគឺគ្រាន់តែរងចាំបន្តិចទៅស្របពេលជាមួយគ្នានោះក៏មានចំហាយនៃធម្មពលជាច្រើនក៏បានលេចចេញមកនៅក្នុងប៉ាក់ស៊ីមូនៅលើមេឃនៅពេលនេះកំពុងតែមានការប្រែប្រួលចំហាយធម្មពលកំពុងតែស្រូបចូលទៅគ្រប់គ្នាឃើញដូច្នេះគឺពិតជាភ្ញាក់ផ្អើលព្រមទាំងនិយាយទៅថាពួកគេគឺសិតសឹងតែជាសមាជិកក្នុងប៉ាក់ស៊ွန်យីងពួកគេគឺបានធ្វើដំណើរមកដល់ហើយមើលទៅប៉ាក់ស៊ីមូរបស់យើងគឺពិតជាមិនអាចគេចចេញអំពីគ្រោះមហន្តរាយមួយនេះបាននោះទេស្របពេលដែលលោកមេប៉ាក់របស់យើងក៏បានធ្វើដំណើរទៅគ្រប់ព្រមទាំងប្រាប់ទៅថាតាមពិតទៅគឺជាលោកមេប៉ាក់ស៊ွန်យីងសោះខ្ញុំគឺសំទោសផងដែលមិនបានចេញទៅទទួលមេប៉ាក់ស៊ွန်យីងក៏បាននិយាយទៅថាឯងនឹងគឺជាមេប៉ាក់ស៊ីមូមែនទេលោកមេប៉ាក់ស៊ីមូដែលមានឈ្មោះថាធានស៊ីបន្ទាប់ពីឮហើយក៏បានប្រាប់ទៅថាជាការពិតហើយក៏បានសម្លឹងទៅកាន់មនុស្សដែលស្ថិតនៅក្នុងប៉ាក់ស៊ွန်យីងនឹងមើលទៅការដាំដុះរបស់ពួកគេនឹងគឺពិតជាខ្លាំងមែនទែនបរិសម្នាក់នេះក៏បាននិយាយទៅថាលោកមេប៉ាក់ទុកឲ្យខ្ញុំនឹងគឺជាអ្នកដោះស្រាយបញ្ហាមួយនេះទៅចោះចំពោះយីនសានមើលទៅគេមិនទាន់ស្លាប់នៅឡើយនោះទេទោះបីជាបាត់បង់ដៃម្ខាងក៏គេនៅតែមិនភ័យខ្លាចព្រមទាំងប្រាប់ទៅថាសិស្សច្បងត្រូវតែប្រុងប្រយ័ត្នបន្ទាប់ពីឮដូច្នេះបរិសម្នាក់ដែលមានឈ្មោះថាធានហឺបាននិយាយទៅថាមកពីឯងនឹងគឺខ្សោយខ្លាំងពេកទើបធ្វើឲ្យឯងនឹងគឺអាម៉ាស់បែបនេះមិនត្រឹមតែប៉ុណ្ណោះនោះទេឯងថែមទាំងបាត់បង់នៅដៃម្ខាងទៀតផងវាគឺពិតជាអាម៉ាស់ខ្លាំងមែនទែនសម្រាប់មនុស្សនៅក្នុងប៉ាក់ស៊ွန်យីងរបស់ពួកយើងបន្ទាប់ពីឮដូច្នេះហើយយីនសានរបស់យើងក៏បាននិយាយទៅថាមនុស្សក្នុងប៉ាក់ស៊ីមូនេះគឺពិតជាមានល្បិចច្រើនខ្លាំងណាស់ត្រូវតែប្រុងប្រយ័ត្នចំណែកលោកមេប៉ាក់របស់យើងក៏បានធ្វើដំណើរចូលទៅព្រមទាំងប្រាប់ទៅថាយើងគឺជាគូសៅធានស៊ីប្រសិនបើមិនចង់ឲ្យប៉ាក់ទាំងពីរប្រកួតគ្នាឯងគឺត្រូវតែយកប៉ាក់របស់ឯងនឹងធ្វើជាចំណោះប៉ាក់ស៊ွန်យីងរបស់យើងបន្ទាប់ពីនិយាយដូច្នេះហើយក៏បានសម្លឹងយ៉ាងកំណាចទៅកាន់លោកមេប៉ាក់ធានស៊ីចំណែកលោកមេប៉ាក់របស់យើងនៅពេលហ្នឹងក៏ហាក់ដូចជាគិតបន្តិចស្របពេលដែលសំឡេងមួយក៏បាននិយាយមកពីចម្ងាយថាគ្រាន់តែជាប៉ាក់ស៊ွန်យីងតូចតាចបន្ទាប់ពីឮដូច្នេះហើយដែលធ្វើយីងសានបាននិយាយទៅថាអាម្នាក់នឹងហើយធានយន់បន្ទាប់ពីបង្ហាញខ្លួនចេញមកហើយក៏បាននិយាយទៅកាន់មនុស្សប៉ាក់ស៊ွန်យីងរបស់យើងថាមិនបាច់ចូលមកម្ដងមួយនោះទេចូលមកម្ដងទាំងអស់មកចំពោះបរិសម្នាក់ដែលមានឈ្មោះថាធានហឺគេឮហើយគឺពិតជាអស់សំណោចជាមួយនឹងពាក្យសម្ដីធានយន់របស់យើងខ្លាំងមែនតែនព្រមទាំងនិយាយទៅថាយីនសាណាតើម្នាក់នឹងមែនទេដែលបានសម្លាប់កូនចៅទាំងពីរនាក់របស់ឯងនោះចំពោះព្រឹទ្ធាចារ្យយ៉ាងរបស់យើងក៏បានមកគ្រប់ទៅកាន់លោកព្រឹទ្ធាចារ្យសៅធានរបស់យើងទៅថាម្នាក់នឹងហើយជាអ្នកបង្កបញ្ហាចំនួនទាំងប៉ុន្មានគឺកើតឡើងដោយសារតែគេនឹងឯងបន្ទាប់ពីឮដូច្នេះសៅធានក៏បាននិយាយទៅថាមើលទៅមនុស្សក្នុងប៉ាក់ស៊ីមូម្នាក់នេះគឺពិតជាអត់ប្រយោជន៍ខ្លាំងមែនតែនទូប្រុសរបស់យើងក៏បាននិយាយទៅថាមិនបាច់និយាយច្រើននោះទេចូលមកដើម្បីវាយគ្នាពួកយីនសានក៏បាននិយាយទៅថាប្រសិនបើលោកមេប៉ាក់របស់យើងចាក់វិធានការឯងក៏ស្លាប់ដូចគ្នាឮហើយទូប្រុសធានយន់ក៏បានបញ្ចេញធម្មពលបន្តិចព្រមទាំងនិយាយទៅថាគ្រាន់តែចំហាយធម្មពលរបស់យើងក៏អាចបំភ័យឯងឲ្យដល់ស្លាប់បានដូច្នេះហើយយើងគឺមិនចង់វាយឯងនោះទេហើយក៏មិនចង់សម្លាប់ឯងដូចគ្នាចេញពីមុខរបស់យើងភ្លាមទៅហើយយើងគឺមិនចង់វាយទៅកាន់មនុស្សចាញ់នៅក្រោមដៃរបស់យើងម្ដងរួចទៅហើយនោះទេចំណែកធានហឺក៏បានប្រាប់ទៅថាសៅធានលោកមេប៉ាក់គឺត្រូវតែមានការប្រកួតមួយទៅខ្ញុំគឺចង់ធ្វើជាអ្នកប្រកួតឲ្យប៉ាក់ស៊ွန်យីងរបស់យើងគូសៅធានបន្ទាប់ពីឮហើយក៏បាននិយាយទៅថាការស្នើប្រកួតមួយស្មើដើម្បីបញ្ចប់ចំនួនវាគឺល្អដែរតើបន្ទាប់មកទៀតយើងឃើញថាអ្នកក្លាហានធានហឺក៏បានចង្អុលទៅកាន់ធានយន់របស់យើងអាចមកឡើងមកលើឆាកប្រកួតភ្លាមមកដើម្បីវាយគ្នាចំពោះធានយន់នៅពេលហ្នឹងក៏បានស្រែកទៅកាន់សៀវយីឲ្យឡើងទៅប្រកួតសៀវយីរបស់យើងក៏បានធ្វើដំណើរឡើងទៅលើឆាកប្រកួតទាំងភ័យបែកញើសនៅទីកន្លែងមួយហ្នឹងតែម្ដងប៉ុន្តែគេគឺមិនប្រកែកសំបីតែបន្តិចគ្រប់គ្នាឃើញហើយក៏បាននិយាយទៅថាតើក្មេងហ្នឹងគឺអាចប្រកួតជាមួយនឹងមនុស្សធំបានដោយរបៀបណាទៅចំណែកធានហឺក៏បាននិយាយទៅថាអាចមកឯងក្មេងខ្លាំងណាស់ហើយតើមនុស្សខ្លាំងបំផុតនៅក្នុងប៉ាក់ស៊ីមូហ្នឹងគឺអស់ត្រឹមកូនក្មេងម្នាក់ហ្នឹងហើយមែនទេបន្ទាប់ពីនិយាយដូច្នេះហើយធានហឺរបស់យើងនឹងក៏បានសោចនៅទីកន្លែងមួយនឹងតែម្ដងចំណែកទូប្រុសរបស់យើងក៏បាននិយាយទៅថាត្រូវតែប្រុងប្រយ័ត្នបន្តិចបន្ទាប់ពីឮដូច្នេះហើយធានហឺរបស់យើងក៏បាននិយាយទៅថាមិនអីនោះទេយើងគឺមិនសម្លាប់ក្មេងម្នាក់នេះឡើយចំពោះសៀវយីនៅពេលហ្នឹងគេក៏បានបញ្ចេញធម៌ពលរបស់ខ្លួនមករួចជាស្រេចដែលធ្វើឲ្យធានហឺឃើញហើយក៏បាននិយាយទៅថាពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែននៅក្មេងបែបនេះគឺស្ថិតនៅក្នុងកម្រិតមួយនឹងហើយប៉ុន្តែឯងក៏នៅតែមិនមែនជាគូប្រកួតរបស់យើងហើយធានហឺរបស់យើងក៏បានធ្វើដំណើរចូលទៅព្រមទាំងសួរទៅកាន់សៀវយីរបស់យើងថាអាចមកឯងគឺមានឈ្មោះអីទៅយើងគឺមិនចង់ធ្វើបាបកូនក្មេងទោះបីជាការដាំដុះរបស់ឯងគឺស្ថិតនៅក្នុងកម្រិតដូចជាយើងក៏ឯងមិនមែនជាដៃគូយើងចំណែកគ្រប់គ្នាបន្ទាប់ពីឃើញជាមួយនឹងកម្លាំងសៀវយីហើយក៏មានការភ្ញាក់ផ្អើលបន្តិចដូចគ្នាចំណែកសៀវស៊ីក្រៅសង្វៀននៅពេលនេះវិញក៏បានស្រែកទៅកាន់ប្អូនប្រុសរបស់ខ្លួនឲ្យសម្លាប់ទៅកាន់បរិសម្នាក់នឹងទៅធានហឺឃើញដូច្នេះក៏បាននិយាយទៅកាន់អ្នកក្លាហានយីនសារបស់
របស់យើងព្រមទាំងនិយាយទៅថាម្នាក់ស្រីនឹងមែនទេដែលឯងថានាងនឹងគឺមានរាងកាយអមតៈពីបុរាណបន្ទាប់ពីឮដូច្នេះយានសានបានប្រាប់ទៅថាជាការពិតហើយរាងកាយវិញ្ញាណពីបុរាណចំពោះសៀវស៊ីនៅពេលដែលឃើញគេសម្លឹងមកកាន់ខ្លួនដូច្នេះនាងក៏ភ័យខ្លាចបន្តិចដូចគ្នាស្របពេលដែលសៀវយីរបស់យើងនៅពេលហ្នឹងក៏បានស្ទុះចូលទៅតាមម្ដងបើកការវាយប្រហារប៉ុន្តែធានហឺក៏អាចគេចផុតប៉ុន្តែសៀវយីក៏នៅតែអាចកាប់បានប៉ុន្តែយ៉ាងណាក៏ដោយធានហឺក៏នៅតែអាចគេចផុតរហូតនឹងចំពោះសៀវស៊ីនៅពេលហ្នឹងក៏បានស្រមៃឃើញនៅពេលដែលគេវឹកហាត់ជាមួយនឹងធានយន្តរបស់យើងហើយគេនឹងក៏បានបញ្ចេញជាមួយនឹងក្បាច់ទាំងអស់ហ្នឹងបើកការវាយប្រហារទៅកាន់ធានហឺរបស់យើងគឺពិតជាពិបាកយ៉ាងខ្លាំងនៅក្នុងការទប់ទល់មែនទែនហើយនៅពេលដែលគេបើកការវាយប្រហារទៅកាន់សៀវយីរបស់យើងនោះសៀវយីរបស់យើងក៏អាចគេចផុតសៀវយីក៏មានអារម្មណ៍ថាគេគឺពិតជាយឺតឆ្លៀតឱកាសមួយនេះដែលធ្វើឲ្យសៀវយីរបស់យើងបើកការវាយប្រហារទៅកាន់ធានហឺវិញសកម្មភាពមួយនេះគឺធ្វើឲ្យស៊ុនហ្វឹងបានឃើញទាំងអស់តែម្ដងស៊ុនហ្វឹងក៏បាននិយាយទៅថាការដាំដោះនឹងយានរបស់សៀវយីគឺខ្លាំងនិងលើសពីមនុស្សធម្មតាទៅទៀត